លោកអេប្រាហ៊ីមរ៉ៃស៊ីប្រធានាធិបតីអ៊ីរ៉ង់បានចុះយន្តហោះដល់ទីក្រុងអ៊ីស្លាមាបាតរដ្ឋធានីប៉ាគីស្ថាននៅព្រឹកថ្ងៃច័ន្ទទី22មេសាដោយមានមន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់ជាច្រើនអ្នកអមដំណើរយោងតាមក្រុមការងារខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានសេបាសារីហ្វទស្សនកិច្ចរបស់លោកប្រធានាធិបតីអ៊ីរ៉ង់នៅប៉ាគីស្ថានគឺដើម្បីចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការក្នុងច្រើនវិស័យដោយឡែកលោកស្រីម៉ាលីហាលុតធីអតីតមន្ត្រីទូតប៉ាគីស្ថានបានលើកឡើងថាទស្សនកិច្ចរបស់លោកអេប្រាហ៊ីមរ៉ៃស៊ីនៅពេលនេះគឺជាឱកាសដើម្បីស្ដារទំនាក់ទំនងការទូតរវាងប្រទេសជិតខាងទាំងពីរឲ្យល្អប្រសើរឡើងវិញបន្ទាប់ពីជួបបញ្ហារកាំរកូសកាលពីពេលថ្មីៗនេះសូមរំលឹកថាកាលពីថ្ងៃទី16ខែមករាអ៊ីរ៉ង់បានបាញ់មីស៊ីលនិងដ្រូនអត្តឃាតចូលទៅក្នុងទឹកដីប៉ាគីស្ថានដោយអះអាងថាដើម្បីវាយប្រហារទៅលើទីតាំងលាក់ខ្លួនរបស់ក្រុមភេរវកម្មប៉ាគីស្ថានបានវាយបកវិញ2ថ្ងៃក្រោយមកដោយអះអាងដែរថាវាយទៅលើក្រុមភេរវកម្មលាក់ខ្លួនក្នុងទឹកដីអ៊ីរ៉ង់ក្រោយភាពតានតឹងផ្នែកការទូតរំលងទៅអស់ជាច្រើនថ្ងៃទីបំផុតរដ្ឋាភិបាលទាំងសងខាងបានព្យាយាមបន្ធូរបន្ថយស្ថានភាពនិងចាប់ផ្ដើមស្វែងរកច្រកដើម្បីនិយាយគ្នាគូរំលឹកដែរថាអ៊ីរ៉ង់និងប៉ាគីស្ថានមានព្រំដែនជាប់គ្នាត្រង់តំបន់បាលូជីស្ថានដែលទាំងសងខាងសុទ្ធតែមានសហគមន៍ជនជាតិបាលូជីស្ថានរស់នៅការផ្ទុះអាវុធកាលពីខែមករាបានបណ្ដាលឲ្យស្លាប់មនុស្សចំនួនយ៉ាងហោច11នាក់ភាគច្រើនជាស្ត្រីនិងកុមារអ៊ីរ៉ង់និងប៉ាគីស្ថានតែងតែចោទគ្នាទៅវិញទៅមកថាបានបើកដៃឲ្យក្រុមភេរវកម្មលាក់ខ្លួនលោកស្រីម៉ាលីហាលូធីបានពន្យល់ប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាតាមរយៈទស្សនកិច្ចនៅពេលនេះគឺរដ្ឋាភិបាលទាំងសងខាងចង់ស្វែងរកផ្លូវធ្វើការជាមួយគ្នាគ្រប់គ្រងបញ្ហានិងបញ្ជៀសកុំឲ្យមានរឿងកើតឡើងដោយកាលពីខែមករាដោយឡែកលោកកាម៉ាឈីម៉ាអ្នកជំនាញផ្នែកសន្តិសុខតំបន់បានលើកឡើងថាទស្សនកិច្ចរបស់លោកអេប្រាហ៊ីមរ៉ៃស៊ីនៅអ៊ីស្លាមាបាតនេះពេលនេះគឺវាសំខាន់មែនហើយដើម្បីកាត់បន្ថយការមិនទុកចិត្តគ្នារវាងប្រទេសទាំងពីរតែអ្វីដែលសំខាន់ទៀតនោះគឺការរៀបចំពង្រឹងទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យមានលក្ខណៈស្តង់ដារត្រឹមត្រូវស្របច្បាប់និងឈានទៅទប់ស្កាត់ទំនិញកិច្ចពន្ធឆ្លងដែននិងការជួញដូរខុសច្បាប់យ៉ាងណាមិញមុននឹងឡើងយន្តហោះលោកអេប្រាហ៊ីមរ៉ៃស៊ីបានបញ្ជាក់ថាអ៊ីរ៉ង់មានកម្មវត្ថុធ្វើឲ្យទំនាក់ទំនងពាណិជ្ជកម្មរវាងអ៊ីរ៉ង់និងប៉ាគីស្ថានកើនទំហំដល់10,000លានដុល្លារក្នុងមួយឆ្នាំខណៈបច្ចុប្បន្នមានទំហំត្រឹមតែ2,500លានដុល្លារបន្ថែមពីនេះមេដឹកនាំអ៊ីរ៉ង់និងប៉ាគីស្ថាននឹងជជែកគ្នាផងដែរអំពីគម្រោងសាងសង់បំពង់បង្ហូរអ៊ូស្ម៉ានដែលបានចាប់ផ្ដើមកាលពីឆ្នាំ2013តែត្រូវអាក់ខានទៅវិញដោយសារតែបញ្ហានយោបាយនៅខាងប៉ាគីស្ថាននិងដោយសារតែភាគីសហរដ្ឋអាមេរិកបានជំទាស់